លោកលៀលីដាលើកទឹកចិត្តអ្នកស្រីអឹមគុនធារកការដោះស្រាយប្រកបដោយប្រាជ្ញានិងប្រុងប្រយ័ត្ន ផលិតកម្មនឹងជាអ្នកដឹកនាំសម្ដែងលោកលីដាបានជិញមកលើកទឹកចិត្តនឹងបង្ហាញការចូលរួមសកម្មស្ដាយបន្ទាប់ពី Miss Grand International 2024ត្រូវបានផ្ដាច់ចិត្តកម្ពុជាជាម្ចាស់ផ្ទះយ៉ាងតក់ក្រហល់បំផុតជាមួយគ្នានោះដែរលោកលីដាបានលើកទឹកចិត្តអ្នកនាងអឹមគុន្ធាអគ្គនាយិកានឹងជាអ្នកគ្រប់គ្រងកម្មវិធី Miss Grand Cambodia ព្រមទាំងស្វាមីគូរ៉ងមជាបាយដោះស្រ័យប្រកបដោយប្រាជ្ញានិងការប្រុងប្រយ័ត្នបំផុត ផលិតកររូបនេះបានបញ្ចេញខ្លឹមសារក្នុងនាមជាប្រជាពលរដ្ឋខ្មែរហើយក្នុងនាមជាអ្នកធ្វើការនៅក្នុងវិស័យសិល្បៈនិងវិស័យភាពយន្តលោកលៀកលីដាបានរៀបរាប់ដូចនេះថាក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរក្នុងនាមខ្ញុំជាអ្នកធ្វើការនៅក្នុងវិស័យសិល្បៈក្នុងវិស័យភាពយន្តខ្ញុំបានសូមចូលរួមសោកស្ដាយចំពោះអ្នករៀបចំកម្មវិធី Miss Grand Cambodia ដែលបានទទួលការងាររៀបចំ Miss Grand International សូមចូលរួមសោកស្ដាយ នឹងលើកទឹកចិត្តអ្នកទាំងពីររកមជ្ឈបាយដោះស្រាយប្រក្របដោយប្រាជ្ញានិងប្រុងប្រយ័ត្នសំមាចេថាមកដល់ពេលនេះអ្នកនាងអឹមកុនធានៅតាមបង្ហាញការខកចិតចំពោះការមើលងាយមិនឲ្យដំណ័យពីសំណាក់ភៀគីគ្រប់ក្រងថៃមកលើក្រុមការងាររបស់នាងនិងប្រជាជនកម្ពុជាដែលបានខិតខំអស់ពីកម្លាំងកាយចិត្តទោះបីជាយ៉ាងណាអ្នកនាងក៏ប្រកាសថានឹងទទួលធ្វើសនសុខសក្ស័យដល់ថៃទី9ដុល្លារឆ្នាំ2024ស្អែកនេះ ដើម្បីបកស្រាយលម្អិតតេតិននិងរឿងរ៉ាវដែលបានកើតឡើងកន្លងមករវាងក្រុមកាងៀតរៀបចំរបស់កម្ពុជាជាមួយនឹងលោកណាវាត់ផងដែរបាទចំពោះអតីតប៉រ៉ាមីននេះដែរសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវនេះយើងមិនតានតាឆ្ងាយពីរឿងរ៉ាវពាក់ព័ន្ធទៅនឹង MGI 2024នេះទេ ដោយនាមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកដឹងថាបវកកញ្ញាតំណាងប្រទេសណាខ្លះសម្រាប់ដកខ្លួនចេញពីការប្រកួត MGI 2024នេះក្រោយការប្រកាសដំណឹងនឹងការដកសិទ្ធជាម្ចាស់ផ្ទះរៀបចំកម្មវិធី Miss Grand International 2024នៅប្រទេស ទွေးជាម្ចាស់ផ្ទះនេះឲ្យទៅកាន់ថៃវិញនោះកម្ពុជាក៏ដូចជាកញ្ញា B សធារី Miss Grand Cambodia បានដកខ្លួនចេញពីការប្រកួត MGI 2024កាលពីថ្ងៃទី6តោឡាឆ្នាំ2024ការសម្រេចដកខ្លួននេះគឺធ្វើឡើងភ្លាមៗបន្ទាប់ពីលោកណាវ័តអ៊ីសរៈក្រៃស៊ីលមិនគោរពសិទ្ធិកម្ពុជាដែលជាម្ចាស់ផ្ទះនិងមិនមានការសហការជាមួយនឹងក្រុងការងារខាងកម្ពុជា។ ក្រោយដកខ្លួនរបស់កម្ពុជានៅថ្ងៃទី8តុល្លារនេះបេក្ខភាពបវរកញ្ញាអាមេរិកកង់ដាល Miss Grand Costa Rica ក៏បានសម្ racht បោះបង់មិនចូលរួមប្រកួត Miss Grand International 2024នៅឯប្រទេសថៃដែរក្រុមផលក៏ព្រោះតែបានប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់ខ្លួនដោយសារតែការផ្លាស់ប្តូរកម្មវិធីភ្លាមៗធ្វើឲ្យនាងពិបាកទទួលយក បបោកញ្ញារូបនេះបានបញ្ជាក់ថាបាទទោះបីជាខ្លួនបងបងការប្រកួតក្នុងកម្មវិធីនេះក៏ពិតមែនតែក៏មិនបោះបង់ក្តីសង្ឃឹមនោះឡើយនោះមានន័យថានាងនឹងចូលរួមកម្មវិធីនេះផ្សេងផ្សេងទៀតគូបញ្ជាក់ដែរថាក្រៅពីនេះបបោកញ្ញាតំណាងប្រទេសទាំង8រូបផ្សេងទៀតបានដកខ្លួនចេញពីការប្រកួតនេះមានដូចជា Belarus, Bosnia, Greece, Ireland, Romania, Seychelles, Turkey និង Uzbekistan ជាដើម។